អូនេះអោម្លាក់កជូតដែរតែកជូតតិចតិចជូតណាហ៎ចាប់ចាប់មើលកូនហ៎នេះដៃនឹងក្បាច់ខ្លួននេះគេហ៎ដៃជើងនឹងក្បាច់ខ្លួននេះគេមើលនេះមើលធាត់ដៃហ៎ក្បាច់កូនវីដេអូហ៎មើលធាត់អូនេះអូនេះចាប់ដៃគេមើលនេះអឺអឺអឺខ្លាប់ទៀតហើយអញ្ចឹងអញ្ចឹងទៅណាផ្សាយនឹងវាបាំងវាទីក្លាតកើតហើយទៅណាអូក្លាប់ស្អែកទៅលេងកែបម្ដងហ៎ហ៎គូសឹកក្បាច់គូនោះក្បាច់គេណាហ៎ក្បាច់គេក្បាច់គេក្បាច់ក្លាតក្រាបហ៎ចេះចឹងណាម៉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 ាមកទីឆាំម៉ាម៉ាខ្លួនឯងតែងខ្លួនទៅរងមកនោះទឹកណាទៅលើម៉ែដោះទូអ្នកមើលណាអូខេណាកូនកូនណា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 អាណែបាទទឹកឲ្យអោទៅដល់ឡើយណាណាណាអឺណាអើកូនឆ្លាតណាអូខេអូខេនិយាយថាអង់គ្លេសទៅមកអេកូនចេះនិយាយអូខេโอเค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 บ้านฉลาดมาบ้านบ้านหมดได้บ้านโอเคนะบ้านนั่นกุนฉลาดจังนี่บ้านบ้านบ้านทําจังใจปะทั้งจังใจ